ាត់ណាបងសូមញាប់ការទៅថ្វាយព្រះផងក៏នៅជុំមកទៅវត្តណាបងសូមញាប់ការទៅថ្វាយព្រះផងជុំសោះក្រហមអមចំប៉ាក្រងមកញាទៅផងថ្វាយព្រះនៅវត្តWhat now? Nah, for some young guy.